បាទសូមជម្រាបជូនថាថ្ងៃនេះប្រជាពលរដ្ឋមកជួបជាមួយនឹងមេធាវីរដ្ឋាភិបាលគឺថាជាក្រុមទី3តែក្រុមទី3នេះមានចំនួនរហូតទៅដល់310រូបបើច្រើនជាងក្រុមទី1និងក្រុមទី2ហើយចំនួននេះខ្ញុំសូមបញ្ជាក់ម្ដងទៀតថាមូលហេតុ2ដែលមេធាវីរដ្ឋាភិបាលត្រូវមានការចាំបាច់ក្នុងការជួបជាមួយប្រជាពលរដ្ឋផ្ទាល់គោលបំណងទី1គឺចង់បានព័ត៌មាននិងភ័ស្តុតាងផ្ទាល់ពីប្រជាពលរដ្ឋគោលបំណងទី2គឺដើម្បីធ្វើការប្រគល់សិទ្ធិពីប្រជាពលរដ្ឋដែលរងគ្រោះមកមេធាវីរដ្ឋាភិបាលព្រោះចំណុចទី2នេះជាចំណុចសំខាន់ដែលជាចំណុចច្បាប់តែម្ដងបើសិនជាគ្មានការប្រគល់សិទ្ធិពីប្រជាពលរដ្ឋរងគ្រោះមកឲ្យមេធាវីរដ្ឋាភិបាលទេគឺថាមេធាវីរដ្ឋាភិបាលអត់មានសិទ្ធិអត់មានលទ្ធភាពក្នុងការទៅការពារក្តីជូនប្រជាពលរដ្ឋនៅតាមផ្លូវតុលាការទេនេះជាចំណុចសំខាន់ហើយក្នុងនោះក៏ខ្ញុំសូមបញ្ជាក់ជូនថាមានការបារម្ភដែរពីប្រជាពលរដ្ឋគាត់បារម្ភថាតើគាត់ត្រូវមានការចំណាយស្អីខ្លះទៅក្នុងរឿងក្តីនេះខ្ញុំសូមបញ្ជាក់ជូនថាចំពោះការចំណាយហើយថាជាសេវាឬក៏ជាចំណាយស្អីដែលសម្រាប់មេធាវីរាជរដ្ឋាភិបាលគឺប្រជាពលរដ្ឋអត់មានត្រូវការចំណាយអីទាំងអស់កិច្ចការបេសកកម្មការងាររបស់មេធាវីរដ្ឋាភិបាលដែលចេញមកបំពេញជួយការពារប្រជាពលរដ្ឋថ្ងៃនេះក៏ដូចជាថ្ងៃកន្លងទៅក៏ដូចជាទៅថ្ងៃមុខគឺរាជរដ្ឋាភិបាលដែលមានសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតលោកបានរាប់រងនេះជួយក្នុងការចំណាយជំនួសប្រជាពលរដ្ឋទាំងអស់តាំងពីការងារកន្លងមកការងារបច្ចុប្បន្នក៏ដូចជាការងារទៅថ្ងៃមុខនៅតុលាការគ្រប់នីតិវិធីគឺសម្ដេចធិបតីនាយករដ្ឋមន្ត្រីគឺថាបានរាប់រងចំណាយជួសប្រជាពលរដ្ឋគឺនៅលើបេសកកម្មការងាររបស់មេធាវីរដ្ឋាភិបាលប្រជាពលរដ្ឋអត់មានការចំណាយអីទេហើយខ្ញុំបានបញ្ជាក់ជូនដែរមានចំណាយខ្លះជាចំណាយក្នុងច្បាប់ពេលដែលដាក់បណ្ដឹងមានបណ្ដឹងខ្លះដែលត្រូវគេហៅថាបង់ប្រាក់ប្រដាប់ក្តីតិចតួចទេមានបណ្ដឹងខ្លះក៏តម្រូវឲ្យមានការបង់ពន្ធនៅច្បាប់កំណត់បង់ពន្ធទៅលើបណ្ដឹងទាមទារសំណងផ្នែករដ្ឋបៃនីអញ្ចឹងប្រជាពលរដ្ឋក៏បានយល់អំពីបញ្ហាហ្នឹងប៉ុន្តែអាប្រដាប់ក្តីនិងសំណងហ្នឹងជាគោលការណ៍ច្បាប់គឺនៅពេលដែលសាលក្រមឬសេចក្តីសម្រេចតុលាការចុងក្រោយនឹងកំណត់ឲ្យអ្នកចាញ់ក្តីទេជាអ្នកបងអ្នកដែលបានបងមុនគឺបើសិនជាអស់បងប្អូនម្ចាស់ប៉ណ្ដឹងគាត់ឈ្នះក្តីគឺប្រាក់ប្រដាប់ក្តីនិងប្រាក់បងពុនហ្នឹងគឺថាគេនឹងបង្វិលពីអ្នកចាញ់ក្តីមកឲ្យអ្នកឈ្នះក្តីវិញអាហ្នឹងពាក់ព័ន្ធនឹងការចំណាយនេះដូច្នេះប្រជាពលរដ្ឋមិនចាំបាច់មានការបារម្ភទេគឺចំពោះការចំណាយផ្សេងៗគឺរដ្ឋាភិបាលរ៉ាប់រងជួសប្រជាពលរដ្ឋអស់ហើយហ្នឹងសូមអរគុណបាទ